ឆ្នាំនេះពេញកំឡោះសម្រាប់ក្រនបាមានខ្លារាប់អានកំឡងភូមិភីអីសានមកនៅជីឡានជីតែដំរីក្នុងចិត្តពុតជីឆ្ងល់ចង់ស្គាល់ស្រុកដតីលាស្រែពុកម៉ែតាយាយណាត់ស្រីកន្លែងបងស្នាញ់យោណាប្រាប់ម៉ែផងបងទៅបងត្រៃហើយចាទៅណាហ្នឹងអាកូនខ្ញុំទៅបងផ្លែហ្នឹងអាម៉ែអូទៅបងជីសាក់ម៉ូតូសបោសាំងសបើមកផ្លាញ់អាំផ្លាញ់ពុកបងយើងនៅវិញនៅឆ្ងាយជីម៉ូតូទៅឆាប់ដល់អាមកវិញអើមកជីម៉ូតូយឺតយឺតកុំជីលឿនពេកណាប្រយ័ត្នហួរម្ដងចាបាទដល់ហើយទៅនឹងបានត្រីប្រមាណគ្រប់បានជីសាក់ម៉ូតូទៅហិនតសាំងមែនណាមិនស្រួលទៅនឹងមិនទៅបងសណាញ់ស្រួលទៅទៅដើរលេងនេះតែវាយល់តែទៅបងសណាញ់អើអឯងគិតកងក្នុងផ្លូវល្អខ្លះផងមើលទេខំតែបងតាំងកតាថ្ងៃក្តៅនោះពុកម៉ែខ្ញុំទៅចុងភូមិមកផ្លាតណាស្អីទៅចុងភូមិស្អីទៅរីថ្ងៃថ្ងៃទៅទៅចុងភូមិចុងភូមិវាមានស្អីបានទៅថ្ងៃពីរបីដងហ្នឹងខ្លួនស្រីឯងដើរលេងលេងរហូតហ៎មានណាពុកខ្ញុំទៅមើលមិនឃើញជាមួយមិត្តភក្តិប្រឡងអាទិត្យក្រោយតាអូតែទៅចង់ហើយឆាប់មកវិញផងណាចាម៉ែកូនស្រីឯងបណ្ដោយដើរលេងលេងរហូតសបើមកចុងភូមិថ្ងៃថ្ងៃឡើយចង់សឹកផ្លូវអស់ហើយប្រយ័ត្នណាមិនដឹងស្អីតប៉ិនេះទេអត់ដឹងចង់និយាយពីស្អីអត់យកសោះតែមងណាមួយថ្ងៃមួយថ្ងៃទៅតកូនអេឈប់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 អាយតាអញយកទៅបងផ្លែហ្នឹងទៅថ្ងៃទៅបងសណាញ់មែនអាទៅបងសណាញ់ហ្នឹងហើយអាបញ្ជាអញទៅដែរគ្រូបានថ្ងៃមកឡោពីអាមកចង់ទៅឡើងមកណាជួយកាត់ងាប់ហាសើកក្លោដឹងបងមិនកាលើហើយហើយមើលកន្លែងផ្សេងទៅអូនោះកាយសាលាអូចំណើមានត្រីច្រើននេះណាអើមកតោះទៅមកត្រង់មកណោះឯងឃើញអត់កន្លែងនេះសាលាឯងចំណើមានត្រីច្រើនទេនេះអូឯងមើលមកត្រីអូអាមិនចឹងបងទៅអាហេបាច់តន់អាបងទេអញថាបើយើមើលមកដាក់ចំណើមានត្រីច្រើនជាងនេះបាច់យើសណាញ់មកឲ្យបងសណាញ់ទៅយើមើលទៅឯងនាំយូនោះអើយយូស្អីប៉ុណ្ណឹងឥឡូវចេះហើយបងកដាប់ដាមកអញអ្នកទៅយើមើលមកសាំទៅចង់ចង់ណាណាមានសាំងអត់មានតាអញចាក់ឡើងពេញហ៎អើកុំឲ្យដូចថ្ងៃមុនអញបដាហត់ណាមកថៃឡាមកណើលើកមកទេលើកមកទេមានបានមកគ្រប់អាមកវិញលឿនណាស់ណាមកមើលស្អីអញភ្លេចហ្នឹងណាតែអញគ្មានមើងទេមានតែបកាយហើយដល់អត់បកាយបកាយដាក់ស្មោះនឹងថៃណាស៊ីទេហាបកាយគេទុកដាក់ពេលយប់អើហើយបងបានប្រមាណហ្នឹងបងបានប្រមាណស្អីគ្មានបានមកគ្របភូមិលើមកទេលើមកទេអីយ៉ាសិតមាត់ថៃបងបានអននោះអនណាអាណាដឹងមកវាបងបានថ្ងៃក្តៅហាតែវិញហឺបងថៃមិនទាន់បានផងទៅផ្ទះវិញហើយតែមហូបសាតតែថ្ងៃមួយថ្ងៃទៅចុងភូមិឡាចង់សឹកផ្លូវអស់ហើយផឹងផឹងបដាយកូនតិចទៀតហើយបងក៏ចឹងដែរទៅរហូតថ្ងៃមិនដែរបានថ្ងៃមកវិញទេហើយទៅជីសម៉ូតូហិនសាំងមែនណាអើអើវានេះលោកអូននោះលោកអូលោកអូរហងៃត្មងណាលោកអូននៅមុខតែមិនអស់ចិត្តទេមកលោកអូននៅនេះទៀតកូនវាទៅមើលមេរៀនជាមួយមិត្តភក្តិសោះហ្នឹងណាអើទៅមើលមេរៀនច្បាស់ទៅមើលមេរៀនណាពុកម៉ែពុកពុកពុកអើវិថៃថេថប់ថេថប់ណាណាងប់អាបងដូរម៉ូតូទៅតាមផ្លូវហ៎ហ៎ដូរម៉ូតូចាហើយវាទៅបងឲ្យហេមិនដូរម៉ូតូវិញគាត់ដូរម៉ូតូនៅផ្លូវទៅបងហ្នឹងនេះមកគេផោហេអើយឡើយឡើយបែបបែបទៀតតែក៏ឲ្យជីម៉ូតូឡើយវាអញ្ចឹងអើបែបហើយតែក៏ឲ្យជីម៉ូតូលឿនលឿនចាំស្ដាប់ម៉ែអើទេហើយពុកម៉ែឯងនឹងយកដាក់ការទៀតមកទៅយកអាបងមកផ្ទះវិញអើយកូនគេងឥឡូវដួលម៉ូតូអីចាអាបងដួលម៉ូតូស្លាប់បាត់ហើយហាស្លាប់បាត់អាចានេះមកគេផោហេមានបរិមម្នាក់ជិះម៉ូតូអាឡេអាឡក់ដូចឈួតដួលម៉ូតូបាក់កោស្លាប់តែម្នាក់ឯងហើយផ្លាក់លេខនឹងផ្លាក់លេខម៉ូតូអាបងច្បាស់ហ្នឹងណាអើឥឡូវឥឡូវខ្លាចជាខ្មៅអើយទៅអីយ៉ាក
ឯនោះនាំគ្នាទៅអង្គុយក្រោមខែហេគូសាអីអីក៏ផ្សប់ម៉ែខែមានមិនអង្គុយទៅអង្គុយក្រោមខែមើលមើលពុកម៉ែមើលកាត់អីហ្នឹងពូមីងកាត់អីហ្នឹងអាយកុំឲ្យឡងកុំឲ្យពីណាឡើងពុកឡើយបើកូនស្លាប់ហើយក៏ទៅកាត់សក្តិភពដែរចាំមកធ្វើបានហើយម៉ែណាយកូនទៅឋានកូននឹងទៅពុកលេងល្អលេងថាឲ្យកូនទៀតហើយខ្ញុំមិនតន់ងាប់ណាពុកចេញមកក្រៅនិយាយគ្នាដឹងរឿងមើលគាត់ឯតន់ស្លាប់ឯងបាទខ្ញុំមានតន់ងាប់ណាហើយពុកឯងដឹងមកពីណាថាខ្ញុំឌូម៉ូតូឌូអីនេះមានអូនអ្នក5បាទមានអូនដឹងឲ្យណាថាបងឌូម៉ូតូហ្នឹងយកមកគេផោសហើយបាទបងមើលទីមើលគេផោសច្រឡំហីបរោះម្នាក់ជិះម៉ូតូអាឡាក់អាឡក់ដួលបាក់កងងប់តែម្នាក់ឯងប្រាឡៃម៉ូតូហ្នឹងប្រាឡៃម៉ូតូខ្ញុំទៀតខ្ញុំមិនបានដួលវិញចាហើយអត់ដួលតែអញដួលអានេះហើយអញដួលពីចាំមិនអញអត់ដឹងអានេះអញដួលពេលអញទៅយកមើងអូមិនប្រាប់អញពេលน้องអញអត់តន់ចង់លើងមិនចង់ឥឡូវឥឡូវអញចង់លើងហើយ